ទសនាគជនចិត្តីគោរពនាយករដ្ឋមន្ត្រីអង់គ្លេសលោកបូរីចនសុនបានប្រកាសដកវិធានការរដ្ឋបတ်ស្ទើរតែទាំងស្រុងចាប់ពីថ្ងៃទី19ខែកក្កដាតទៅបន្ទាប់ពីជាករណីឆ្លងកូវីដ -19 បាននឹងកំពុងកានឡើងវិញគួរឲ្យកត់សម្គាល់មិនធ្លាប់មានជាចរានខែមកហើយក៏ដោយនាយករដ្ឋមន្ត្រីអង់គ្លេសលោកបូរីសចនសុននៅថ្ងៃចន្ទនេះនឹងជំរុញប្រជាជនឲ្យមានការប្រុងប្រយ័ត្នខ្ពស់បំផុត គណៈរដ្ឋត្រូវបានគេរំពឹងថានឹងប្រកាសពីផែនការដកវិធានការរដ្ឋបတ်ដើម្បីទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺកូវីដ -19 ស្ទើរតែទាំងអស់ចាប់ពីថ្ងៃទី19ខែកក្កដាខាងមុខនេះតទៅបើទោះបីជាករណីឆ្លងមានការកើនឡើងវិញគួរឲ្យកត់សម្គាល់មិនធ្លាប់មានជាច្រើនខែមកហើយក៏ដោយនេះបតាមការជិញផ្សាយដោយសារប៉ាដេមីករយទើនៅព្រឹកថ្ងៃច័ន្ទទី12ខែកក្កដាឆ្នាំ2021 កាលពីដើមសប្តាហ៍នេះលោកចូនសុនបានដាក់ចេញនៅសំណើដើម្បីដកចេញនៅវិធានការពាក់ម៉ាស់វិធានការរក្សាគម្លាតសុវត្ថិភាពសង្គមនិងវិធានការណែនាំឲ្យធ្វើការពីផ្ទះ ជាអ្វីដែលលោកបានហៅថាផ្លូវមួយចំពោះទៅរកសេរីភាពលោកនាយករដ្ឋមន្ត្រីអង់គ្លេសរូបនេះបានប្រកាសពីការសម្ដែងចិត្តចុងក្រោយនៅក្នុងស្ថាបនិស័តស្ថាបត្យកម្មមួយនៅថ្ងៃច័ន្ទដើមសប្តាហ៍នេះពេលវេលានៅទីក្រុងឡុងលោកចនស័នបានគូបញ្ជាក់កាលពីល្ងាចថ្ងៃអាទិត្យជំងើញឆ្លងរៀបតបតសកលមិនទាន់ឈានដល់ទីបញ្ចាំនៅឡើយទេការរៃឆ្លងនឹងកើនឡើងនៅពេលដែលយើងបើកទ្វារឡើងវិញនេះជាមូលហេតុដែលបញ្បង្ហាញថា ការប្រុងប្រយ័ត្នពិតជាមានសារៈសំខាន់ណាស់ហើយយើងត្រូវតែទទួលខុសត្រូវទាំងអស់គ្នាដូច្នេះទៅផែនការរបស់យើងអាចដំណើរការទៅមុខយ៉ាងរលូនគូបញ្ជាក់ថាចក្រភពអង់គ្លេសគឺដែនដីដែលរងគ្រោះធ្ងន់ធ្ងរមួយនៅលើពិភពលោកដោយមានអ្នកស្លាប់ដោយសារជំងឺកូវីដ19ច្រើន1,2800000នាក់ ប៉ុន្តែក៏ជាប្រទេសមួយដែលបានដាក់ចេញនៅកម្មវិធីចាប់វ៉ាក់សាំងលឿនបំផុតមួយនៅលើពិភពលោកផងដែរដែលឥឡូវនេះមានប្រជាជនពេញវ័យជាង87%ហើយដែលបានទទួលការចាក់វ៉ាក់សាំងយ៉ាងហោចណាស់មួយដុលខណៈ66%ទៀតបានទទួលការចាក់វ៉ាក់សាំងពេញលេងទោះជាយ៉ាងណានេះប្រមាណសัปดาห์ថ្មីថ្មីនេះអង់គ្លេសក៏បានកាត់ត្រាពីការកើនឡើងវិញនៅករណីឆ្លងគួរឲ្យកត់សម្គាល់ផងដែរ កម្មវិធីនេះឧបត្ថម្ភដោយធនធានគីអេស៊ីលីដាធនធានគីអេស៊ីលីដាមិនគឺថ្លៃសេវាផ្ទេរប្រាក់ក្នុងការផ្តល់ប្រាក់សេវាអេស៊ីលីដាអ៊ីនធឺណិត